ញ៉ាំមើលកូនប្រកងនេះកូនប្រកងអានេះយើងអាយុចង់ពីរខែហ្នឹងប៉ុនកូនដៃហ្នឹងប៉ុនកូនដៃខ្ញុំហ្នឹងប៉ុនកូនដៃនេះខ្លាំងជ្រុយណាស់មនុស្សថតបានរត់ជ្រុយណាស់នេះកូនប្រកងនេះនេះកងនេះចាប់ស្ទប់ទុកអីគេនេះខាប់ទុកអត់នេះនេះកងអល់ដល់នេះដល់ឡានេះនេះនេះសកូនប្រកងញ៉េះនេះមកអាងនេះសកូនតូគេ350កូន350កូននេះ350មួយនោះធំដល់ចាំថ្ងៃ Thank you.